កខ្លួនភាគីទាំងសងខាងបាទគឺដេកបាទដុកដឹងមកនៅនឹងផ្លូវតែម្ដងបាទយើងអត់ដឹងថាជុំវិញករណីគួរថាចរាចរណ៍ខាងលើនេះបាទភាគីខាងណាខុសខាងណាត្រូវមិនមិនបាទខាងណាមកវិញអូនខាងណាខ្ញុំវិញមកខ្ញុំទៅជន់គាត់អូមិនចាំម៉ូតូមែនអត់ទេជីវក្រោយអូជីវក្រោយមិនទៅសង់ហើយជីវក្រោយអាខាងគេគេគាត់ចាំគាត់ទៅនៅគេបានផឹកអត់ទេមិញបាទព្រៃមិនឥឡូវគេគេខាងម៉ូតូបាទមកគេក៏បានជួនាំថាបែកកាត់ហើយគឺគាត់ធ្វើដំណើរពីណាមកណាគឺថាគាត់អត់ដឹងដែរបាទថាអូជីវខាងនេះមកវិញអបុកមិញនឹងមកវិញតែម្ដងមកម៉េចម៉ូតូព្រីមសងនេះក៏ជីតាមដល់ផ្លូវ138ហើយខ្ញុំជិះតាមដល់ផ្លូវ221ដល់មុខវាពេញតាមផ្លូវ84ដល់ដល់តាបាទប្រិមត្តនេះគឺជាម៉ូតូព្រីមសង022បាទមកគ្រឿងដល់មានបំពាក់ផ្លាកលេខបាទកំកំពោត1T9466បាទកំពោត1T9466បើកបរដោយបាទបាទពីរនាក់បាទហើយមានអ្នករួមដំណើរម្នាក់ទៀតបាទពីរនាក់បាទ1T9466ហើយមិនបែកកាតហើយគាត់ធ្វើដំណើរមកពីលេខតកាតគុណហើយ221បាទពីលេខតកាតរៀងម៉ូតូម៉ាក់នេះគាត់ធ្វើដំណើរពីបាទជាស្នាមបាទប្រិមត្តបាទមិនបែកកាតហើយគឺម៉ូតូត្រីមសងបាទធ្វើដំណើរបាទពីផ្លូវ138បាទគឺលេខលេខមកកើតព្រះម៉ូតូបាទនិចមួយគ្រឿងក៏ធ្វើដំណើរពីផ្លូវ221បាទពីជើងមកត្បូងមកដល់ចំណុចផ្លូវ84ក៏បានបុកគ្នាបាទមិនដាច់បាទជាគីម៉ូតូដែលសងខាងគឺរងរបួសបាទតែសងខាងតែម្ដងព្រះម៉ូតូនិចគឺស្ទៀតឡើងទៅមកចចាំបាទមកផ្ទះជាប្រវត្តិតែម្ដងបាទប្រិមត្តបាទហើយឡានេះគឺមានវត្តមានសមាជិកមូលដ្ឋានក៏បានមករកទីខាងការខេត្តកំពង់ធំធ្វើការបាទជួយសម្រោះសម្រួលជនគុកគាត់ទៅសងខាងបាទតែតារាភីសងខាងក៏មានការបាទគឺមានរោគរបួសទាំងសងខាងតែម្ដងមកពីមាត់បាទតែការគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានក៏មានការជាប់អាចខាងមែនតើនៅទីតាំងបាទនៅបណ្ដោយផ្លូវ221កែនផ្លូវ138ស្ថិតនៅក្នុងសង្កាត់ពីកោទី2ខណ្ឌគូកោភូមិក្រុងភ្នំពេញបាទនៅមុខនឹងបាទសាលាសង្កាត់បាទពីកោទី2ហ្នឹងតែម្ដងមកប្រិមត្តបាទប្រុសតែ2នាក់បាទហើយអង្គុយនេះគឺជាម្ចាស់ម៉ូតូត្រីមសងបាទរីឯបងប្រុសម្នាក់បាទគាត់អង្គុយនៅមុខជាប្រាប់ជាប្រុសនៅបងម្នាក់ទៀតគឺដេកបាទនៅនឹងផ្លូវនោះគឺជាម្ចាស់ម៉ូតូបាទម៉ាក់ស៊ីគីនិកបាទបាទប្រិមត្តជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើយើងក៏អត់ដឹងថាភាគីខាងណាខុសខាងណាត្រូវប្រិមត្តបាទតែសារៈសំខាន់បាទបាទឥឡូវផ្លូវសុបាយជំនួនបាទយើងក៏មិនដឹងថាខាងណាលឿនខាងណាយឺតទេបាទបាទបុកបាទចង់នឹងផ្លូវសុបាយជំនួនតែម្ដងបាទធ្វើឲ្យចាំម៉ូតូសងខាងក៏រងរបួសតែសងខាងតែម្ដងតាមទីផងក៏មកចាំមកតាំងទៅឡានពេលឯងម៉ូតូនិចទៅតាមផ្លូវទីហើយបាទអានេះអានេះបាញ់ថាយើងបាញ់គុំតែខនថាឡើងមកយើងអត់ទាន់ឡើងបាទ
ពេទ្យក៏ប្រិមត្តយើងមើលជាស្ដែងម៉ូតូម៉ាក់ទី2នៅខាងលើបាទក្បាលស្ទៀតបានទៅមុខតាមជាប្រវត្តិតែម្ដងបាទប្រិមត្តហើយម៉ូតូខូចខាតបាទនៅផ្នែកខាងក្រោយហើយយកទៅណាទៅណាបាយស្ទុបខាងក្រោយបន្តិចបាទតង់ចូលមកប្រជាជនលើខាងទីទីផងខាងចាំមើលតើគាត់ទៅទីពេទ្យកុសមៈឬយ៉ាងម៉េចអត់ព្រមទេគាត់ខ្លួនលើដល់នេះមានតែគាត់ពុទ្ធាសាឡៃជឿទៅទៅតែកបាល់មកទេមានតែបុកចុងឯងបុកចុងទៅហើយខ្ញុំគាត់ហើយទៅតែប្រាប់ទៅបាយមកទៅមិនបានមកទេតែជឿទៅយ៉ាងណាបាទប្រិមត្តជននេះម៉ូតូនិចដឹកបន្លែទៅបានខូចខានមួយទៅបាទប្រិមត្តយើងមើលចាស់ដែរនេះម៉ូតូនិចបានគ្រឿងបានដឹកបន្លែហ្នឹងគឺខូចខាននៅផ្នែកខាងមុខបាទគឺបាយបាទដល់ខ្ញុំប្រនេះបាទប្រិមត្តជននេះខ្ញុំប្រុសទៅបានជឿហ្នឹងវាយទៅចំជឿហ្នឹងបងប្រុសនេះគាត់ជាអ្នកបើកហើយគាត់ជីតាមបន្លែលើ221បាទផ្លូវបាយជួនគាត់ខំអើជាមួយម៉ូតូព្រីសទៅបានតូចទីសំមកវាដល់ចំទីមកជិះផុតទីម៉ូតូឈប់ទីឲ្យទៅខាងហួងហួងតែតោមកប្រិមិត្តនេះគាត់មកវាដល់គាត់មកស្ទឹងគេខ្ញុំមកវិញនោះផ្លូវហើយតែថាជិះផុតទៅទៅឲ្យមួយថាស្អាតតែជិះគាត់បាច់លឿនទេអូនគាត់បាច់លឿនទេលឿនអូនហាក់ទៅចិត្តកៅគេគាត់ហ្នឹងចាំហ៎អូហើយអូនជិះម៉ានទេអូនខ្ញុំពីញ៉ាំតែខ្ញុំហាក់ទុំទុំត40 45អូចាំឥឡូវអូនឥឡូវសម្រួលគ្នាយ៉ាងម៉េចអូនឥឡូវហ្នឹងសម្រួលចង់ចង់ចាំនេះចាំតិចសិនបងចាំតិចសិនបាទចាំតិចសិនចាំបងគាត់មកចាំបងគាត់មកបានដល់ហើយគាត់ចោទថាខ្ញុំបោកគាត់ពីក្រោយបាទយល់ហើយបងយល់គាត់ថាចង់សួរថាគាត់សម្រួលនៅកន្លែងកើតហេតុឬក៏ចង់ឲ្យជំនាញរបស់វិញចាំបងគាត់មកសិនបានដល់ចែកបានអញ្ចឹងបាទអូខេអញ្ចឹងយើងអត់ដឹងច្បាស់របស់គ្នាបងគាត់អត់មកកំពុងធ្វើដំណើរមកអញ្ចឹងបាទបងបាទប្រជាជននៅលើខាងបាទប្រិមត្តយើងសូមបញ្ជាក់ឡើងដែរបាទម៉ូតូស្គីនិចបាទមកគ្រឿងដើម្បីមកពាក់ផ្លាកលេខបាទដំបង 1AG4792 បាទបាទដំបង 1AG4792 បាទបាទបងដែរបងប្រុសទាំង2នាក់បាទបានដឹកកន្លែងបាទឆ្លងផ្លូវបាទក៏បានត្រូវម៉ូតូបាទបានសំឆ្លងបានបុកបាទពេញលំហឹងមិនដល់អធិភាពខាងម៉ូតូទៅសងខាងរងរបួសបាទតែសងខាងតែដងបាទឥឡូវរថយន្តបាទសង្គ្រោះរបស់មិនពីពេលរត់បាទព្រះកុសមៈបានមកដល់ទីតាំងកន្លែងកាត់ហើយបាទយើងអត់ដឹងថាឥឡូវការចតចាររវាងភាគីម៉ូតូនិងសងខាងបាទសម្រួលគ្នាអំពីយ៉ាងណាទេបាទប្រិមិត្តបាទតែថាភាគីនិងសងខាងគឺមានអ្នករងរបួសបាទគឺតែសងខាងតែម្ដងតែម្ដងបាទប្រិមិត្តបាទបាទប្រិមត្តឥឡូវយើងទុកទួលនីតិនេះជួនដល់សមត្ថកិច្ចបាទសម្ដីគាត់ធ្វើការបាទតាមបណ្ដោយផ្លូវ100តាមរបស់គាត់បាទសម្ដីពួកគាត់បាទប្រុសសម្រួលគ្នាមួយចំនួនសិនតាមបណ្ដោយផ្លូវ224ឥឡូវនេះមកចាំបន្តសងខាងគឺរងរបួសបាទទុកគ្នាតែម្ដងបាទហើយការចំណាយការចំណាយចរចាគ្នាយ៉ាងម៉េចយ៉ាងណាយើងទុកទួលនីតិនេះទៅខាងសមត្ថកិច្ចបាទដើម្បីគាត់ធ្វើការសម្រួលជំនួយជូនពួកគាត់បាទដើម្បីឲ្យគាត់មានចរចាគ្នាតាមសន្តិវិធីតែម្ដងហើយបើសិនជានៅតែមានដំណោះស្រាយទេមានតែជួបជុំនីតិនេះបាទជួនទៅខាងជំនាញចរាចរណ៍ដើម្បីគាត់ធ្វើការវងវែងរួចយកម៉ូតូទៅក្នុងខាងយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលខណ្ឌទូកោកក្នុងចាំដោះស្រាយគ្នានៅពេលក្រោយបាទហើយក៏ទីតាំងកាត់ហាច់គឺនៅម្ដាយផ្លូវ221កែងផ្លូវ138ស្ថិតនៅក្នុងសង្កាត់នគរទី2ខណ្ឌទូកោករាជធានីភ្នំពេញបាទនៅចំនឹងមុខបាទសាលាសង្កាត់នគរទី2នឹងតែម្ដងមកប្រិមត្តបាទ
ហើយជាចុងក្រោយខ្ញុំបាទហប9សូមសនុំពរបងប្អូនទុកម៉ែពេលធ្វើដំណើរទៅណាមកណាក៏សូមមេត្តាចូលរួមប្រយុទ្ធច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទក៏ដែលមានការយុទ្ធយល់គ្នាទៅវិញទៅមកផងដែរក៏ហប9សវងសូមមេត្តាកម្បាំងបងដើម្បីការពារយុទ្ធជនខ្លួនឯងព្រមទាំងអ្នកទីផងដែរបាទអរគុណណាប្រិមត្តទស្សនជនគណៈពេលនេះខ្ញុំសូមធ្វើការបញ្ចប់ឡាយទៅក្នុងនេះនៅពេលសម្ដែងសំរម្យសូមមេត្តាកាន់តែពីទុកផងដែរនេះគាត់តែជាព័ត៌មានបឋមមួយដែលយើងខ្ញុំទទួលបាននៅទីតាំងកន្លែងកើតហេតុតែព័ត៌មានលម្អិតណាវិញយើងខ្ញុំមិនធ្វើការទៅលើកាតព្វកិច្ចខ្មាសក្រិតហាក់កាត់តែ KSK TV Online សូមអរគុណ។